ថ្ងៃនេះខ្ញុំមកចង់មកបើកប្រអប់ជាមួយនឹងអាម៉ូទ័រកាត់ដេកម៉ាកនេះណាម៉ាក Inco អឺដោយម៉ូទ័ររបស់នេះគឺម៉ូទ័រសម្រាប់កាត់ដេកនៅកន្លែងចៀតចៀតហើយចង់ដឹងថាក្នុងប្រអប់នេះតើវាភ្ជាប់មកអ្វីខ្លះនៅជាមួយវាហើយចង់បញ្ជាក់បន្តិចម៉ូទ័រនេះគឺមានកម្លាំងរបស់វា750វ៉ាត់គឺខ្លាំងណាស់ខ្លាំងហើយងាយស្រួលក្នុងការកាត់ដេកកាត់ឈើកាត់សម្ភារៈផ្សេងៗបាន ហើយថ្ងៃនេះខ្ញុំចង់មកបើកប្រអប់វាតើនៅក្នុងប្រអប់នោះបញ្ជប់មកអ្វីខ្លះដែលមកជាមួយនឹងប្រអប់ហ្នឹងហើយបងប្អូនអាចមកមើលចិត្តជាមួយខ្ញុំបានបើកប្រអប់មកហើយបើនេះបើកខុសទៀតគេបើកខាងនេះអឺពេលយើងបើកប្រអប់មកយើងឃើញមានមានសភៅការណែនាំរបស់គេមួយក្បាលសភៅការណែនាំរបស់គេមួយក្បាលអានេះប្រហែលជា ភោការណែនាំក៏ដូចជាកាតាឡុកនៃការប្រើប្រាស់ភោការណែនាំនៃការប្រើប្រាស់មួយក្បាលហើយមានសតាន់នេះមួយសនេះសតាន់5លីមួយដើមហើយនឹងផ្លែផ្លែដែលផ្លែពីរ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 ផ្លែផ្លែដែលមានថ្មិញរយាលនេះគឺសម្រាប់អាឈើផ្លែដែលមានថ្មិញរយាលនេះសម្រាប់អាឈើមួយហើយនឹងផ្លែដែលមានថ្មិញញឹកញឹកនេះអាថ្មិញដែលញឹកញឹកនេះគឺសម្រាប់ កាត់ដេកសម្រាប់អាដេកកាត់ដេកហើយបន្ទាប់ពីមានផ្លែពីរដើមមកយើងអឺក្នុងនេះមានម៉ូទ័រមួយម៉ូទ័ររបស់វាកម្លាំង700វ៉ាត់ធំណាស់បងប្អូនអត់មានទូចទេធំហើយខ្លាំងណាស់ហើយចំពោះម៉ូទ័រនេះគឺរបៀបនៃការប្រើប្រាស់របស់វាបងប្អូនខ្លះគឺអត់ទាន់យល់ពីរបៀបនៃការប្រើប្រាស់ការប្រើប្រាស់របស់វាបងប្អូនមកវិលអានេះមកកណេះ ពេលបងប្អូនចង់ដាក់ផ្លែបងប្អូនពវិលពីឆ្វេងមកស្ដាំវិលពីឆ្វេងមកស្ដាំមកញាត់ផ្លែចូលញាត់ផ្លែចូលហើយបងប្អូនបលេងអានេះមកវិញគឺវាជាប់ហើយវាជាប់អូតូឲ្យលេងសដកហើយពេលបងប្អូនចង់ដោះវាចេញវិញបងប្អូនពវិលពីឆ្វេងមកស្ដាំដូចគ្នាហើយដកផ្លែចេញនេះរបៀបក្នុងការប្រើប្រាស់ហើយចំពោះបេតុងតនេះបេតុងនេះគឺមានបោកមានដកមកមួយជីតទេមានបោកមានដក បងប្អូនពវិលមកខាងលេខបោកនេះឲ្យអស់មានន័យថាលបឿនវាលឿនបើបងប្អូនពវិលមកខាងលេខដកនេះសញ្ញាដកនេះមានន័យថាលបឿនវាយឺតហើយត្រង់ចំណុចបេតុងមួយនេះគឺចំណុចលក់មានន័យថាពេលយើងចុចវាទៅយើងលក់វាជាប់ក្នុងនោះឲ្យវាអូតូខ្លួនវាពេលយើងចុចម្ដងទៀតវានឹងប្រឡែងទៅខ្លួនវាហើយចំពោះបងប្អូនដែលមានតម្រូវការយកទៅប្រើប្រាស់ឬមួយក៏កាត់ដេកនៅកន្លែងទីចង្អៀតចង្អៀតគឺអាចតាកតងទិញបានគឺខ្ញុំមានលក់ហើយវីដេអូនេះក៏មានតែប៉ុណ្ណេះឯងនៅវីដេអូបន្ទាប់ខ្ញុំនឹង ប្រាប់ពីរបៀបក្នុងការប្រើប្រាស់ក្នុងការកាត់ទៅកាត់យ៉ាងម៉េចដើម្បីមានភាពងាយស្រួលបាទអរគុណ។